Manu crop clear goose at the eye clash in the duck norm, high net duck norm coochie upon my name rochit. Rotar leadership, success right you, nung bankard peep in the duck norm. So mình chơi lỗ hương hin, nè sau chơi phép trên nè đặt nón lau mặt lái bị bóc hai nè cá sấu xé, sỉ phơi phép trên nè men cầm búa, sỉ phơi sầm làm nụ cục nè nụ cục rosa. Chỉ bắt thom nhom bề cạn na sôm thay bằng côm bề thề nợ thề cục rong, sôm cục đom lục chấm tiêu lục sấy nên nên cái nhá chỉ tì sờ lạnh. Ở vây vây tiếng lái đầm miên nơi lơ lầu dường ní, cá pi thom mà chết cứ sọt sang tay bằng cạn láng đòi mà nụ. Hãy nét đặc nóm cứ chỉ nét đặc nóm mà nụ chỉ nét đặc nóm để cá bằng cát ở vây vây tiếng lái đàm miên ở lơ lốc dường này phép chỉ nét đặc nóm cứ phép đôi chị ở vùng ở đài này mà nụ chết để thớt đặc nóm cồn để bàn cát mau ở rô nơi non phép rít chầm rán phép sầm bồ rồng rường đám bay ao mà nụ chết này ai rùm rô nơi chỉ mùi khía bànประกอบ ដោយ សក្តីសុខសុភមង្គល និង វិបលភាព គឺចាំបាច់ណាស់ត្រូវអភិវឌ្ឍមនុស្សជាតិឲ្យមានភាពជាអ្នកដឹកនាំពលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនជាមនុស្សម្នាក់ៗមិននាំគ្នាអភិវឌ្ឍខ្លួនឲ្យคล้ายជាអ្នកដឹកនាំទេតើឲ្យមនុស្សជាតិដែលបានកើតមកនេះនឹងទៅរំពឹងនរណារដ្ឋាភិបាលគឺជាមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំហើយមានបេសកកម្មធ្វើឲ្យជីវិតកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជារដ្ឋាភិបាលបានបង្កើតឡើងនៅថ្ងៃទី10ខែ10ឆ្នាំ2010គឺដើម្បីបង្ហាញប្រាប់ប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់គ្នាជ្រាបថាភាពជាអ្នកដឹកនាំគឺអាចសិក្សាស្រាវជ្រាវបាននិងអាចបង្កើតបានហើយភាពជាអ្នកដឹកនាំគឺជារបស់យើងទាំងអស់គ្នាមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកដឹកនាំហើយអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិក្នុងន័យនេះរដ្ឋាភិបាលបានខិតខំសិក្សាស្រាវជ្រាវពីភាពជាអ្នកដឹកនាំល្អៗនៅកម្ពុជានិងនៅពិភពលោកយកមកធ្វើការចងក្រងជាមេរៀនជាសិភៅជាទស្សនាវដ្តីជាវីដេអូដើម្បីផ្ដល់ឲ្យប្រជាពលរដ្ឋកម្ពុជាយើងមានឯកសារគ្រប់គ្រាន់សម្រាប់បង្កើនភាពជាអ្នកដឹកនាំរបស់ខ្លួនសិភៅស្រាវជ្រាវភាពជាអ្នកដឹកនាំក្រមចំណងជើងថាភាពជាអ្នកមានកម្ពុជាគឺជាការផ្ដោតយកចិត្តទុកដាក់សិក្សាស្រាវជ្រាវឲ្យមានភាពស៊ីជម្រៅឲ្យមានវិសាលភាពទូលំទូលាយនិងឲ្យមានភាពគ្រប់ជ្រុងជ្រោយពីភាពជាអ្នកមានកម្ពុជានៅលើលោកយ៉ាងនេះសិភៅនេះគឺបានធ្វើការសិក្សាស្រាវជ្រាវពីអាណាចក្រកម្ពុជាអ្នកមាននៅលើលោកចំនួន30រូបនិងបានបែងចែកជា6ក្រុមរួមមានទី1អាណាចក្រអធិរាជអាជីវកម្មទី2អាណាចក្រអធិរាជអ៊ីនធឺណិតទី3អាណាចក្រអធិរាជកុំព្យូទ័រទី4អាណាចក្ររាជធានីអាជីវកម្មទី5អាណាចក្រអធិរាជម្ហូបអាហារនិងទី6អាណាចក្រអធិរាជអ្នកបង្កើតសៀវភៅនេះបានឆ្លុះបញ្ចាំងពីជីវិតពីគំនិតពីទស្សនៈពីការចាប់ផ្ដើមអាជីវកម្មពីភាពជាអ្នកដឹកនាំនិងពីរូបភាពក្លឹបសារសំខាន់របស់ពួកគេពោលគឺតើពួកគេធ្វើម៉េចបានคล้ายជាអ្នកមានកម្ពុជានៅលើលោកយ៉ាងនេះតើពួកគេមានប្រភពមកពីណានិងធ្វើយ៉ាងម៉េចទើបអាចคล้ายជាអ្នកមានដ៏កម្ពុជានៅក្នុងបរិបទពិភពលោកដែលពោរពេញទៅដោយការប្រកួតប្រជែងការផ្លាស់ប្ដូរការប្រឈមនេះពួកគេទាំង30រូបនេះគឺសរុបទៅមានទ្រព្យសម្បត្តិច្រើនណាស់មានអត្ថប្រយោជន៍ខ្លាំងក្លាណាស់និងបានបង្កើតអ្វីៗច្រើនណាស់សម្រាប់ពិភពលោកយើងទាំងមូលហើយនឹងសឹងតែជាអ្នកបង្កើតឲ្យមានពិភពលោកដែលយើងកំពុងរស់នៅសប្តាហ៍នេះទៀតផងតើមូលហេតុអ្វីបានជាយើងខ្ញុំជាអ្នកស្រាវជ្រាវភាពជាអ្នកដឹកនាំសរសេរសៀវភៅស្ដីពីភាពជាអ្នកមានកម្ពុជាការដែលបានក្លាយជាអ្នកដឹកនាំគឺជាគោលបំណងដ៏ពិសិដ្ឋនិងដ៏ធំមហិមាបំផុតរបស់មនុស្សជាតិមនុស្សដែលមានភាពជាអ្នកដឹកនាំគឺអាចចាប់ផ្ដើមពីអ្វីគ្រប់យ៉ាងមិនថាពួកគេនៅទីតាំងណាទេតែពួកគេសុទ្ធតែអាចចាប់ផ្ដើមដើម្បីក្លាយជាអ្នកដឹកនាំពួកគេកំណត់គោលដៅនិងជោគវាសនារបស់ខ្លួនបានតែមនុស្សភាគច្រើនបំផុតតែងតែនិយាយថាខ្លួនគ្មានសិទ្ធិគ្មានអំណាចគ្មានសេរីភាពគ្មានធនធាននិងគ្មានឱកាសធ្វើអ្វីដែលខ្លួនចង់គឺដោយសារតែកត្តាប្រាក់ឬក្រប្រាក់គឺហាក់បីដូចជារបាំងនិងជារនាំងមួយយ៉ាងធំបំផុតដែលមនុស្សមិនងាយបំបែកបានឡើយដោយសារតែប្រាក់បានធ្វើឲ្យមនុស្សធ្វើអ្វីៗដែលខ្លួនមិនចង់និងទទួលបានអ្វីដែលខ្លួនមិនប្រាថ្នាដោយសារតែប្រាក់បានធ្វើឲ្យមនុស្សប្រាថ្នាផ្សេងនិងធ្វើផ្សឹងដោយសារតែប្រាក់បានធ្វើឲ្យមានតែសេចក្តីប្រាថ្នាតែគ្មានសកម្មភាពនិងរស់ដោយការជឿចាប់មានមនុស្សច្រើនណាស់បានคล้ายជាមនុស្សគ្មានគុណធម៌គ្មានសច្ចធម៌គ្មានសិលធម៌ហើយនឹងបានប្រព្រឹត្តអំពើថោកទាបខរខើព្រៃផ្សៃមិនស្មើសត្វតិរិច្ឆានគឺដោយសារតែប្រាក់មានរឿងរ៉ាវច្រើនណាស់ដែលកើតឡើងនៅលើលោកយ៉ាងនេះដោយសារតែប្រាក់ đôi chỉ đâyប្រពន្ធ ឆ្លោះ គ្នា លេង លះ គ្នា ធ្វើ ឲ្យក ូន រង ទុក្ខ វេទនា និរិះ ប្រប្រាស់ គ្មាន សុភមង្គល ប្តី ប្រពន្ធ បង្ខំ ចិត្ត ចាក់ ឆ្ងាយ ចោល គ្នា ឬ ចាក់ ចោល គ្រួសារ ទៅ ធ្វើ ការ នៅ ទី ក្រុង ឬ នៅ បរទេស ទុក ឲ្យ ខ្លួន កូន ឬ ក្រុម គ្រួសារ មាន ភាព រងាយ ឯកា ពេល ឈឺ ពេល ជា គ្មាន ភាព កក់ ក្តៅ ឪពុក ម្ដាយ កូន បង ប្អូន ឆ្លោះ គ្នា ដណ្ដើម ទ្រព្យ សម្បត្តិ គ្នា ទាមទារ គេ មរតក គ្នាកាត់កាលគ្នាចោលបាត់បង់អស់នៅភាពជាឪពុកម្ដាយនិងកូនបងប្អូននិងគ្នាឪពុកម្ដាយលក់ខ្លួនលក់ឧត្តមគតិលក់មនសិការឬកូនលក់ខ្លួនដើម្បីជីវភាពគ្រួសារបាត់បង់អស់នៅអនាគតកិត្តិយសសិលធម៌គុណធម៌បងប្អូនឆ្លោះគ្នាកັບកេងប្រវាញ់គ្នាក្បត់គ្នាកាត់កាលគ្នាចោលបាត់បង់អស់នៅភាពជាបងប្អូននិងជាសាច់ឈាមនឹងគ្នាមិត្តភក្តិឆ្លោះគ្នាកុហកបោកប្រាស់គ្នាកុំគួនសងសឹកគ្នាបាត់អស់នៅចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហការល្អយូរអង្វែងរហូតដល់មនុស្សប្រព្រឹត្តអំពើលួចឆក់ប្លន់សម្លាប់គ្នាបាត់បង់អស់នៅភាពជាមនុស្សដូចគ្នាឡើយតើមនុស្សបង្កើតប្រាក់ឬក៏ប្រាក់បង្កើតមនុស្សតើហេតុអ្វីបានជាមនុស្សច្រើនណាស់មិនអាចរស់នៅលើប្រាក់បានមនុស្សរស់មានក្បាលជាអ្នកដឹកនាំបញ្ជាមានន័យថាមនុស្សមានខួរមានវិចារណញ្ញាណមានសភៈវិនិច្ឆ័យចេះគិតចេះវិភាគចេះថ្លឹងថ្លែងចេះពិចារណាចេះដឹងល្អអាក្រក់ចោះបើមនុស្សត្រូវបានដឹកនាំនិងបញ្ជាដោយប្រាក់មានន័យថាមនុស្សគ្មានខួរគ្មានវិចារណញ្ញាណគ្មានសភៈវិនិច្ឆ័យមិនចេះគិតមិនចេះវិភាគមិនចេះថ្លឹងថ្លែងមិនចេះពិចារណាមិនដឹងល្អអាក្រក់តើអនិច្ចាមនុស្សជាតិនេះនឹងទៅជាយ៉ាងណាបើមនុស្សរស់ដោយឥតចេះពិចារណាដូចជាសត្វមនុស្សរស់ឥតចេះគិតដូចជាវត្ថុតើតម្លៃជីវិតមនុស្សជាតិនេះនឹងទៅជាយ៉ាងដូចម្តេចទៅដូច្នេះការសរសេរពីភាពជាអ្នកមានកម្ពុជានេះក្នុងបុព្វហេតុទី1សិភៅនេះគឺជាសិភៅឆន្ទៈចូលរួមជួយមនុស្សជាតិយើងឲ្យរស់ផុតពីប្រាក់រស់ផុតពីភាពឥតដឹងអីរស់ផុតពីទង្វើអសិលធម៌សាហាវព្រៃផ្សៃហើយមករស់នៅក្នុងវិចារណញ្ញាណជាមនុស្សរស់ក្នុងភាពថ្លៃថ្នូររស់ក្នុងភាពមានកិត្តិយសរស់ក្នុងសេរីភាពនៃការជ្រើសរើសនិងក្នុងទិសដៅកសាងឧត្តមភាពខាងក្នុងពោលគឺភាពជាអ្នកដឹកនាំដោយធ្វើការចាប់ផ្ដើមពីអ្វីដែលខ្លួនមានដើម្បីសម្រេចនៅអ្វីដែលខ្លួនប្រាថ្នាដោយគ្មានលេសអ្វីដែលតាក់ទងនឹងប្រាក់ទិឡើយទី2សិភៅនេះគឺជាសិភៅមហិច្ឆតាឲ្យប្រជាពលរដ្ឋកម្ពុជាយើងមានជំនឿថាពួកយើងក៏អាចធ្វើបានដោយកម្ពុជាអ្នកមានទាំង30រូបនោះដែរភាពជាអ្នកមានកម្ពុជាទាំង30រូបខាងលើគឺពួកគេបានធ្វើការចាប់ផ្ដើមពីគ្រប់ជ្រុងនៃជីវិតដូច្នេះប្រជាពលរដ្ឋកម្ពុជាយើងក៏អាចចាប់ផ្ដើមនិងក្លាយជាអ្នកមានកម្ពុជានៅលើโลกនេះបានដែរប្រជាពលរដ្ឋកម្ពុជាយើងក៏អាចក្លាយជាអ្នកមានភាពស្មើមុខស្មើមាត់ដោយប្រជាជាតិនៅលើโลกនេះដែរប្រជាពលរដ្ឋកម្ពុជាយើងក៏អាចក្លាយជាអ្នកមាននៃសេចក្តីប្រាថ្នារបស់មនុស្សជាតិបានដែរប្រជាពលរដ្ឋកម្ពុជាយើងក៏អាចคล้ายជាអ្នកចូលរួមកសាងពិភពលោកដែលយើងកំពុងរស់នៅសប្តាហ៍នេះដែរទី3សិភៅនេះគឺជាសិភៅចម្លើយដើម្បីคล้ายជាអ្នកមានសិភៅនេះគឺជាសិភៅគម្ពីរคล้ายជាអ្នកមានកម្រិតពិភពលោកចុះបើសិភៅនេះគឺជាសិភៅចម្លើយដើម្បីคล้ายជាអ្នកមានតើហេតុអ្វីបានជាមនុស្សភាគច្រើនបំផុតមិនអាចคล้ายជាអ្នកមានការដែលចង់คล้ายជាអ្នកមានគឺជាបំណងប្រាថ្នារបស់មនុស្សជាតិគ្រប់គ្នាហើយប្រសិនបើមនុស្សគ្រប់គ្នាសុទ្ធតែអាចคล้ายជាអ្នកមានដោយងាយពេកស្រួលពេកសាមញ្ញពេកនរណាក៏អាចធ្វើបាននោះវាពិតជាគ្មានតម្លៃគ្មានន័យគ្មានអ្វីដែលគួរឲ្យមនុស្សជាតិប្រាថ្នាចង់คล้ายជាអ្នកមានឡើយដូច្នេះភាពជាអ្នកមានគឺមិនថោកយ៉ាងដូច្នេះពេកទេព្រោះវាគឺជាអ្វីៗគ្រប់យ៉ាងវាជាអ្វីដែលមានតម្លៃបំផុតជាអ្វីដែលមនុស្សប្រាថ្នាចង់បានបំផុតនិងជាអ្វីដែលមនុស្សខិតខំប្រឹងប្រែងធ្វើបំផុតទី4សិភៅនេះគឺជាសិភៅសុបិនចង់ឃើញប្រជាពលរដ្ឋកម្ពុជាយើងម្នាក់រស់ខ្ពស់ហួសពីប្រាក់មនុស្សជាអ្នកបង្កើតប្រាក់មិនមែនប្រាក់ជាអ្នកបង្កើតមនុស្សទេមនុស្សថ្លៃជាងប្រាក់មិនមែនប្រាក់ថ្លៃជាងមនុស្សទេមនុស្សបង្កើតដើម្បីស្រឡាញ់ប្រាក់បង្កើតមកដើម្បីប្រើប្រាស់ជាឧបករណ៍របស់មនុស្សហើយមនុស្សមិនគួរខ្លាចជាទាសកររបស់ប្រាក់ទេយើងមានសុបិនចង់ឃើញប្រជាពលរដ្ឋកម្ពុជាយើងម្នាក់គឺជាមនុស្សមានតម្លៃណាស់មានសិលធម៌ខ្ពង់ខ្ពស់ណាស់មានកិត្តិយសល្អណាស់មានភាពថ្លៃថ្នូរណាស់និងជាសសរស្តម្ភនៃភាពរីកចម្រើនហើយនិងភាពរុងរឿងរបស់កម្ពុជានិងពិភពលោកក្នុងនាមជាអ្នកស្រាវជ្រាវយើងមានជំនឿថាប្រសិនបើប្រជាពលរដ្ឋកម្ពុជាយើងបានអានសិភៅនេះយ៉ាងតិច 30 đón an đòi đau lừa con lập hiệp an đòi dốc chất tục đá nâng chật chọn bầm phật an đòi áo đầm lai bầm phật an đòi chia diêm quạt tra nơi cầm đất tua sơn á nâng hiệp chi nệ đặng nom sầm khăn an đòi chia diêm dối pika bứt rồi bỏ bộ kèm nệm nè nu sịp hơn ní nâng khai chi chầm lai giang sầm bồ bái sầm ráp khai chi nệ miên chệ chi mẩn khăn tì prám sịp hơn ní cứ chia sịp hơn an award chia sịp hơn bằng hai pi độ biệp rửa phơi đâm bay khai chi nệ miên đỏ bứt bạc cót ở vây đa sầm khăn thả taប្រជាពលរដ្ឋកម្ពុជាយើងម្នាក់ទាំងបរោះនិងស្ត្រីទាំងអ្នកមាននិងអ្នកក្រទាំងថៅកែនិងកូនចៅទាំងអ្នកដឹកនាំនិងអ្នកដើរតាមទាំងអ្នកក្រុងនិងអ្នកជនបទទាំងមនុស្សចាស់និងកូនក្មេងទាំងអ្នកមានជីវិតល្អនិងអ្នកមានជីវិតងាយរងគ្រោះទាំងអ្នកធ្វើការនិងអ្នកសិក្សានិងសិស្សនិស្សិតព្រមអាចដាក់ខ្លួនអានសៀវភៅនេះឲ្យបានចំនួន30ដងបានទេដើម្បីចម្រាញ់ក្លឹមនៃគំនិតនិងគតិបណ្ឌិតរបស់ពួកគេដើរឆ្ពោះទៅរកវិថីភាពជាអ្នកមានកម្ពុជានៅលើโลกជាងនេះដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភៅភាពជាអ្នកមានកម្ពុជាសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ